ចេញបញ្ជាឲ្យស្ដេចខ្មោចនឹងជុំបានអស់ពលព្រលឹងអ្នកដែលមានទោសមកដល់ទីនេះលើកនឹងថ្ងៃតែនោះឯណាជុំព្រីនឹងស្ដេចខ្មោចអូនទី2អូនទី3ហើយថាជើងវា
down here. Yeah.
កទាំងមានតបឆ្នាំទុំរលត់នោះឡើងទៅកាត់នៅខាងកណ្ដាលមិនមានមិនចាក់បោកទៅទួតប្រពន្ធសុំគេចិត្តតែលួតសាក់ហុំសាក់ទៅរត់តែស្រាប់ស្រាប់តែផាត់ឲ្យស្រុងទុំទុះមិនដឹងព្រឹងចិត្តកាត់ហេពីទៅពីហ៊ានលះបង់មិនស្ដាប់ប្រពន្ធប្រាប់ណាទុះមិនមានកោតព្រះអង្គទួប្រុសឲ្យស្ទើរថាទទួលពិតលឹកម្ចាស់ប្រព្រឹត្តសាកម្មមិនប្រលែងវិជ័យទុច្ចរិតមានទុច្ចរិតមានសិលមសាអាផស្រាលឺលោកសម្ដែងធម៌ទេសនាពីព្រោះទេសនាបាយជាមទេសនានេះហើយគេថាកម្មជាអសរអើយខ្ញុំមកអើយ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 អាចារ្យគូសាអានបើបកមានជីវភាពក្រីក្រប៉ុណ្ណាតែមានចិត្តធ្វើក្នុងពុទ្ធានតែទេហើយមានចំណោះណោះហើយទេថាមានចិត្តប្រកាសសុខភាពខ្ញុំចង់ជួយគេថាហើយមកជួយប្រឹងប្រែងមិនប្រាកដអត់ហើយរបស់យើងលោកចាក់យ៉ាងសុខភាពរបស់នេះមកពីគេមានចិត្តគេនឹងជួយគេយកតែរកតែណាណាជួយគេបាញ់ញ៉ាំទៅចំណាយផ្លែតែត្រូវចោះតែខាងរបស់យើងនេះមកពីឯងមើលមានប្រព័ន្ធសាសនាដែរបើអូនប្រជាពលនេះខាងតាគេទៅខោខោអាចារ្យលោកទៅវិញទុកបាយអីសាភិកុយពុះពេលមកទៅហើយលោកចិត្តលោកណាយកយកទៅរយៈនេះតាកាប់អាចារ្យថាទៅពុះទៅពុះពេលអាសាគុំនេះមកកម្មផលទីចែកថាពីនេះយ៉ាងណាតែឡើងលោកទៅតាមតាតែមែនយ៉ាងនេះគឺបែបតាមយុទ្ធវាអានចាស់ណាស់ហើយហាក់បញ្ជូនវាលោកចារ្យទៅកាត់នៅក្នុងខាងអរិយកម្មគឺថាលោកប្រុសគាត់ហើយវាស៊ីស្ទុស៊ីធៀមនៅទីនោះYeah.
មើលមនុស្សណាដែលមានចរិតនឹងពីដូចជាអស្ចារ្យដល់ធ្លាក់មកខាងរបស់យើងជាប្រវត្តិនេះមែនThank you.
ងគាត់តវងសួររវងបងម្ចាស់កោមបងទូនៅនឹងតើអូនទូនៅនឹងបងណាមនុស្សម្នាគេឯងតាក៏មកបានមកជាមានគ្នាឆ្លងទៅវិការទៅវិញអត់ណាហើយចូលរាយរកតែណាណាណាខ្ញុំរៀបចំទៅមកអត់ជួយដៃអរគុណបេះដូងសុខនៃរស់នៅជាមួយនឹងលោកចៃមានចិត្តសប្បាយខ្លាំងណាស់អាចI'm gonna make you mine.
ច្រើនហើយមកវាអត្រាខ្លាំងចាស់ឡើងរត់ណាស់ចាស់លោកយាយកាលណាមកលោកយាយមកអាចារ្យបានឃើញមុខមកបងលោកយាយចាំមកដាច់ទៀតណែបើស្គាល់លោកយាយចាំទុកនៅក្នុងចិត្តទៅបើលោកយាយទទួលចិត្តឈឹងពោជាខ្លោចព្រៃបៃតងទៀតណាចៃចាក់ឯងមកពីណាទៅណាបានជួបកថាឆៃយាយចាំលោកយាយបងណែនចាំចូលមកដល់ទីនេះទៅហើយចៅបានតាមចិត្តតាមស្មារតីរបស់ស្រេចទៅហើយតាមការប្រទានចៅបានជួបនឹងចៅរបស់លោកយាយរួចហើយចាំក៏បានលោកលោកសុំនៃសេចក្តីស្នេហាពលាពូថាឲ្យទូបង្គំមកតាមឲ្យទៅតាមស្មារតីបានជួបមកសុខចិត្តនៅទីនេះជួបនឹងលោកយាយតែម្ដងណាអើចៃតាចៃOh, yeah.
ាចាខ្លីនេះចាប់ចំណៃគ្មានបានសោះអូយមកជាទីសម្រាប់ជាមនុស្សចូលទៅពោះក្នុងព្រៃនេះសោះmoi mo ko ngia ka khlap na dia ma sa so sa do ti yeu ti
អស់ទៀតបើសិនជានាងកថាចាក់ចេញពីមុខរបស់យើងវិញនាងក៏គាត់ជាស្នាដៃរបស់ស្នាដៃរបស់យើងជាជាងខាតទេបាទនេះចាំទទួលសោរបស់យើងទៅសូមដឹកនឹងទទួលតាមវិញពេលដែលតាមទៅកាលណាសូមបញ្ជាក់យ៉ាងណានេះស្នាប់ទៅទៅណាThank you.
្រាប់ទស្សនៈសពហើយសៃក្នុងកោព្រះសៃគឺមានសេចក្តីស្ដុកខ្លាំងណាស
តែហើយចង់ពោលទៅជាការផងមិនត្រូវជាបកប្រែបាយតាព្រះបរមរាជាវិទ្យាទូបង្គំគិតថាតែចូលទៅក្នុងបរិតមរបស់ជាតិផងបើទៅនៅស្រុកពោរៀងខេត្តព្រៃវែងបងបើសិនជាមកទៅកសិកម្មចង់ឃើញចង់ធ្វើរបស់គាត់ចង់បានតាមតែតែរបស់គាត់Come on.
ំលេងអំពីលើចុងជើទីលីយ៉ាងអំលោកអំលោកទេពរូបជាដងតន្ត្រីដែលកំពុងតាមប្រគំនៅក្នុងពិធីដែលពើជ័យដើម្បីសម្រាប់ទទួលនៃរូបឆ្នាំអូអ្នកអើយអ្នកសប្បាយណាស់មើលចុងអ្នកបានចំណៃមកមិនចុកផងហើយអ្នកត្រូវរអើជាមួយនឹងគូរបស់អ្នកចំណៃអីតែរូបឆ្នាំកាត់មកហើយបែរជាមានរូបរាងមិនត្រង់ប្រដីហឹមចុះមានអ្នកណាគេនៅមកបាត់ទៅចំពោះរូបរាងទៅណាបីកាយត្រង់ចេះតាមានព្រះបន្ទូលជារឿយរឿយមកអត់ក្នុងបើកណ្ណាដែលខ្ញុំសោករៀបចារដតីនារីណារិទ្ធវងឬក៏អមងនៃណារិទ្ធសាមញ្ញឬក៏ពលតន្ត្រីតាមប្រដីយ៉ាងណានោះអត់តែខ្ញុំពេញចិត្តបើតាមរិទ្ធចាក់ចែងអភិសាយអើតើខ្ញុំមិនទទួលយកនោះទេបើអីឲ្យយើងឃើញថាខ្លួនមានចង្កេះតោកំពីកំពោះក្នុងកោងចាប់មុខគេយកយើងមកផ្លិចគេបោះយើងចោលផ្លិចតែម្ដងអើនិយាយបណ្ដាជិះបណ្ដាហើយនេះព្រះសូរិយារត់ទីខ្លួនរៀបអស់ស្ដង់គ្រប់រលត់ចូលសន្តិជាតិរត្រីតាហើយមានដូនប្រចាំខ្លាលោកក៏បានយុត្តាមករិទ្ធបភ្លឺចំនួនមានព្រះអតិថិព្រះវងតារករត់រយពន់ក៏បានមកតែអងរួមតំណាងក្នុងរាត្រីកសាមនុស្សខ្ញុំទេវតាខ្ញុំសូមលើកហត្ថទាំងវេទីក្នុងសូមដល់លោកកាត់ចិត្តណាសូមឲ្យខ្ញុំមានរូបរាងស្អាតបាតនៅទីអរមានរៀបកាយអត់ប្រកដីរួចជាអ្នកប្រតីដែរដល់មកពុកណាThank you.
អញមានរឿងនេះជារឿងចំណុចត្រីស្ដាក់អង្គការដល់វឹងហើយក៏រឿងជាទីដាក់ដាក់ស្រុតចុកអបទីមានថាត្រីត្រូវអមានអង្គមានប្រនាមអ្វីដែរទៅទៀតមកនេះមានចំណតៃអរសំតាំងសំតាំងមិនថាប្រមោព្រះនាងកូនវិញចំណតៃនេះមិនទោះមានប្រមតទទួលយកបងធ្វើជាស្វាមីដែរអ្នកខ្ញុំមិនចាំខ្ញុំមិនចាំ
ងខ្ញុំមិនដឹងទៅពេដាក់មកក្នុងហ្នឹងណាតែយកទៅទៅពេដាក់ក្នុងទៅចាប់តែគេចង់ទៅក្នុងមកហូបរកនារីឯណាតែមក
ព្រះពុទ្ធបានគួរចាំវត្តីអូអូណាអើទេពធីតាមានមកក្នុងឱកាសនេះតើជារបងមានបំណងស្អាតមែនណាបងសមាតតែបងសុខបានមានវា
រូបរាងកាយរបស់គេបងជឿដល់ថាក្នុងពេលនេះនាងជាស្រីក្រមុំប្រមចារីដូច្នោះហើយដឹកនាងមានការជាខ្មាស់ចំពោះនៃរបងមិនស្រីទេអូនចូលមកណាចូលទៅអូនមិនមានអ្នកណាប្រាថ្នាយកទៅប្រាប់ព្រះស្វាមីមួយទេ
តែអំបញ្ញានេះមានចន្ទតៃមានថាមានសឡាញ់ទូកកុំហើយមានលោកប្រងរូបរស់រស់សក្តិទុកជាមួយទូកកុំលុបសងជីវិតអ្នកក្រាទូកទុកកុំជឿចិត្តថាមានលោកចាំទូកកុំបាយដល់ស្មុតយាមទៅរត់ទូនតែតាំងមានឲ្យទូកកុំមកបាយដល់ហ្នឹងមកចាំរងអញ្ចឹងចាំទៅកុំកុំមកបាយដល់សូរងសូរងសូរងទេសូរងមកមកអស់ពុទ្ធឡាយខ្ញុំមានមកហើយចង់មកពិសេសខាងទីថាពីតាមហ្នឹងខ្ញុំទៅតែមកអោបទីខ្ញុំមកអោបមកយកបងទីវិញគប់ជាមួយនឹងព្រះបៃតាបៃតាក៏យកទីតាមអោបទៅអស់តែទៅបងទៅមកចាក់អោបវិញជាការពិតណាស់អូឡាកត់ត្បូងសូនមកសូត្បូងមួយរឿងព្រះអង្គម្ចាស់កោមកកុំអើកុំអើបងប្អូនមកបាត់យ៉ាមិនថាបំណងទៅណាមកណាអូនទាំងទីមកហើយនឹងបែរតែបងមិនអោមិនស្មានថាពេលនេះអូនមកស្ងាត់ស្ងាត់អូនមានតាបាត់មកចូលមកនិយាយទៅបាត់មកមិនទុកបុកទៅមកចាប់បងណាស់ណាបងបងបានសុខបានទីមិនឃើញឃើញនារីម្នាក់មានរូបសម្បត្តិមានអកបកិរិយារូបឆោមលំពោះរៀបពីដូចស្រីស៊ូអីឡៃនាងមកជាកូនបតនកុមារស្ថិតណាស់ហើយមកថាក្រុមនាងបានមកថាបងថានាងស្ថិតបងហើយបងនេះទីនេះចិត្តាប្រស្បីបណ្ដឹងនេះហើយនាងនៅមកតតសិលាឯណោះណាអូនទីតាំងបាត់ណាក៏បាយតាពួកទៅបាយតាចាស់សុំគាត់ទៅបងបាយតាមកទីនេះ